អូនណាគេងលក់ស្រួលណាអូនណាបន្ទាប់ពីអូនណាគេងលក់ហើយម៉ាមីក៏រៀបចំស្លៀកពាក់ខោអាវធ្វើកិច្ចការងារផ្ទះបន្តទៀតថ្ងៃនេះឲ្យគេចាក់ថ្មមិចមកគីបយកមកក្រាកន្លែងសួនក្បែរផ្ទះហ្នឹងណាអញ្ចឹងយើងតនេចេះឆ្លៀតឆ្លៀតទៅ ចូលខ្លួនឯងមកលើកម្ដងម្លាំងម្លាំងពេត្រូមកយើងយកមកចាក់ពងអថតថតឆ្កែខ្ញុំអាគីក្បាលខូចហ្នឹងវាដាក់មកបាំងកាមេរ៉ាជាងតនេចេះឆ្លៀតធ្វើការងារផ្ទះតិចតួចក្រាកន្លែងដាំផ្កាណាំបន្លែតិចតួចគ្រាន់ទុកឲ្យកូនរត់លេងចិត្តចិត្តនឹង ធ្វើទៅតាមសមត្ថភាពណាមួយខ្ញុំជួយចិត្តអាខាងធម្មជាតិធម្មជាតិអញ្ចឹងផងអញ្ចឹងអឺតនេចេះឆ្លៀតទៅរៀបចំផ្ទះយើងចិត្តចិត្តនឹងដែលយើងមានតូចអញ្ចឹងតើយើងឆ្លៀតរៀបចំបានឃើញស្អាតនេះយកអានោះអានោះមក កោះកោះថ្មបរិយាយដំបងចាក់ខ្សាច់តែពេលចាក់ខ្សាច់ទៅអឺអាអូនគាត់រត់លេងហើយក៏រត់ចូលក្នុងផ្ទះទៅវាប្រឡាក់ពេញផ្ទះអញ្ចឹងក៏ចាក់ថ្មមិចបន្ថែមបើយកខ្សាច់មកប្រឡាក់ពេញផ្ទះទៀតអញ្ចឹងដូរចាក់ថ្មមិចដីរៀងតូចដែរអញ្ចឹងយើងមកគីបនោះប្រហែលជាគ្រប់ហើយមកទៅបើអត់គ្រប់ចាំថែមមកគីបទៀត ចាំមើលសមិទ្ធផលសួនក្បែរផ្ទះធ្វើបាន